ភាពពីកាមេរ៉ាសវត្ថិភាពច្បាស់ច្បាស់បង្ហាញពីសកម្មភាពចុងក្រោយរបស់នារីបម្រើការលយន្តហោះមុនពេលស្លាប់ កម្រងរូបភាពដែលផ្ដិតចេញពីកាមេរ៉ាសវត្ថិភាពក្នុងសន្តាគារបង្ហាញពីសកម្មភាពប៉ុន្មានម៉ោងចុងក្រោយមុនឈានដល់ការសម្លាប់នារីអូទេសសញ្ជាតិហ្វីលីពីននៅក្នុងថ្ងៃឆ្លងឆ្នាំថ្មីតាមការចេញផ្សាយរបស់24អូរ៉ាបានបង្ហាញពីសកម្មភាពរបស់នាងគ្រីស្ទៀនដាសេរ៉ាជាមួយមិត្តភ័ក្ដិប្រុសៗរបស់នាងនៅតាមចន្លោះផ្លូវបន្ទប់សន្តាគាររបស់នាងក្នុងរូបភាពដែលផ្ដិតចេញពីកាមេរ៉ាសវត្ថិភាពមួយកាលពីថ្ងៃទី
ឈរក្បែរបរោះ2នាក់នៅក្រៅបន្ទប់លេខ2209ដោយឡែកនៅក្នុងរូបភាពមួយទៀតយកចេញពីកាមេរ៉ាសវត្ថិភាពនៅថ្ងៃទី1ខែមករាឆ្នាំ2021វេលាម៉ោង 3:22 នាទីព្រឹកនាងគ្រីស្ទៀនត្រូវបានឈរជើងទទេជជែកគ្នាជាមួយបរោះ3នាក់ខណៈអ្នកផ្សេងទៀតឈរមើលពួកគេពីទ្វារបន្ទប់មួយត្រឹមប្រមាណនាទីក្រោយនាងគ្រីស្ទៀនត្រូវបានគេឃើញកំពុងនិយាយជាមួយបរោះម្នាក់ខណៈ2នាក់ទៀតបានដើរចេញហើយ3នាក់ផ្សេងទៀតឈរមើលពួកគេនៅខាងចុងផ្លូវបច្ចុប្បន្នសកម្មភាពពីកាមេរ៉ាសវត្ថិភាពនេះប៉ូលីសកំពុងពិនិត្យមើលយ៉ាងយកចិត្តទុកដាក់ដើម្បីធ្វើការស៊ើបអង្កេតបន្តគូបញ្ជាក់ថាកាលពីរសៀលថ្ងៃទី1ខែមករាឆ្នាំ2021កន្លងទៅនារីបម្រើការលើយន្តហោះ Christian Angelica Da Serra ត្រូវបានប្រទះឃើញស្លាប់ក្នុងអាងូរទឹកនៃបន្ទប់សន្តានគារបស់នាងនេះជារូបភាពបង្ហាញពីកាមេរ៉ាសវត្ថិភាពមុនពេលស្លាប់របស់នារីអូតេសសញ្ជាតិហ្វីលីពីនខាងលើ។